ប្រធានក្រមប្រឹក្សាពិបាលសហព័ន្ធស្រុកកម្ពុជាលោកអុកញ៉ាហ៊ុនលាក់បានឥឡឹងការពិធីថ្ងៃទី21ខែមីនាថាតម្លៃនាំចេញស្រុកកម្ពុជាអាចនឹងត្រូវបានរពឹងថាមានការកានឡើងបន្ថែមដោយសារការរងផលប៉ះពាល់នៃវិបត្តិសង្គ្រាមនៅអ៊ុយក្រែនដែលធ្វើឲ្យតម្លៃប្រេងអន្តរជាតិមានការប្រែប្រួល ហើយបញ្ហាអសន្នស្ក្ដៀងសកលក៏នៅតែបន្តអូសបន្លាយចំណាយប្រទេសផលិតស្រូវសាលីមួយចំនួនក៏ផ្អាកការនាំចិញ្ចែងរបស់ខ្លួនផងដែរដែលនាំឲ្យតម្រូវការអង្គរដែលត្រូវបាននាំចិញ្ចែងពីប្រទេសអ្នកផលិតអង្គរផ្សេងទៀតដូចជាកម្ពុជាថៃនិងវៀតណាមជាដើម លោកអុកញ៉ាបន្តថាបើទូបីជាបញ្ហាវិបត្តិសង្គ្រាមនៅអ៊ុយក្រែនកង្វះស្បៀងសកលនឹងការប្រែប្រួលនៅតម្លៃប្រេងអ៊ីនធឺណិតសកលបានជាអន្តរពលជារួមដល់សេដ្ឋកិច្ចពិភពលោកតែយ៉ាងណាកម្ពុជាដែលជាប្រទេសផលិតអង្ករនាំចេញទទួលបាននៅការបញ្ជាក់ទិញការឡើងពីប្រទេសជាដៃគូហើយតម្លៃក៏មានការកើនឡើងផងដែរដែលបានបំដល់អត្ថប្រយោជន៍ច្រើនដល់កសិករនិងអ្នកប្រកបរបរក្នុងឧស្សាហកម្មនេះ លោកអុកញ៉ាបានបានដឹងទៀតថាបើយើងក្រឡេកទៅមើលពីការចេញផ្សាយរបស់សារព័ត៌មានក្នុងស្រុកថៃមួយពីស្ថានភាពនាំចិញ្ចឹមនិងតម្រូវការអង្គការក្នុងប្រទេសថៃវិញត្រូវបានសហព័តអ្នកសាកម្មថៃបានអះអាងថាកង្វះខាតស្បៀងជាសកលត្រូវបានគេរកឃើញថានឹងកើនឡើងក្នុងអំឡុងត្រីមាសទី3និងទី4ក្នុងឆ្នាំ2022នេះដោយភាពខ្វះខាតនេះទំនងជាផ្ដល់អត្ថប្រយោជន៍ច្រើនដល់ក្រមហ៊ុននាំចិញ្ចឹមអាហាររបស់ថៃ គណៈប្រទេសមួយចំនួនដូចជាឥណ្ឌាសៀបប៊ីកាហ្សាសស្ថានកូសូវੋនិងអេស៊ីបបានរដ្ឋបន្តការនាំចិញ្ចឹមរបស់ពួកគេរួមមានទាំងស្រូវសាលីផងដែរយ៉ាងណាក៏ដោយការពិភាក្សាកន្លងទៅអ្នកជំនាញមកពីគណៈកម្មាធិស្បៀងអាហារពិភពលោករបស់អង្គការសហប្រជាជាតិបានអះអាងថាវិបត្តិស្បៀងអាហារធ្វើឲ្យមនុស្សចិត50លាននាក់បន្ថែមទៀតនៅជុំវិញពិភពលោកកាន់តែប្រឈមនិងគ្រោះទុរភិក ដោយមិនមានដំណោះស្រាយរហ័សអាចជួយបានទេគណៈដែលបច្ចុប្បន្ននេះចំនួនមនុស្សដែលមានបញ្ហាអសនៈសុកស្បៀងធุนធ្ងរបានការឡើង twe ដងដល់135លានអ្នកចាប់តាំងពីជំងឺ Covid-19 បានចាប់ដើមហើយមនុស្សជាង800លានអ្នកទាប្រឈមនឹងការអត់ឃ្លានគូបញ្ជាក់ថាបើមិនទៅលើការនាំចិញ្ចឹមអង្គររបស់កម្ពុជាវិញ ប្រ태ចិននៅតែឈជាទីផ្សារនាំមុខគេសម្រាប់ការនាំចេញអង្កររបស់កម្ពុជាដោយប្រាំខែបងនេះចិនកាន់កាប់ចំណែក52%នៃការនាំចេញអង្ករសរុបរបស់កម្ពុជាចំណាយស្ថានភាពអរ៉ុបជាអ្នកទិញអង្ករកម្ពុជាលំដាប់ទី2ហើយអាស៊ានក៏ជាទីផ្សារនាំចេញបន្ទាប់របស់កម្ពុជាផងដែរ